Tang pi boran, khmai taeng chomnam, tveu bon om tuk che rieng roa chnam, so srak so sram, cho ruom op o, kong toap cheung tuk chrowa son thuk pi kailakor, yeung om tuk ngo, nuk dol don ta. អបអរសាទរព្រះរាជពិធីបុណ្យអុំទូកបុណ្យដែលប្រទីបអអំបុកសំពះព្រះខែបុណ្យខ្មែររាល់ឆ្នាំតោះតោះទិញគុំចាំទិញទាំងបីផលិតកម្មរងឱកាសលក់ថែមពិសេសទិញ CD VCD 5បន្ទះថែមជូន5បន្ទះទិញ DVD 2បន្ទះថែមជូន1បន្ទះចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019រាក់ស្មី Hongmia Learning Record WE Productions រីករាយរួមគ្នាជាមួយប្រជាជនខ្មែរទូទាំងប្រទេស